បាទទាំងអស់គ្នាមិនដែលសោះហ្មងបាទបទពិសោធន៍មួយនេះមកសៀមរាបលើកនេះបាទទទួលបទពិសោធន៍ថាដើរលេងបាទឲ្យនាំកូនកូនបាទមួយប្រពន្ធមួយគ្រួសារបាទ4 5នាក់បាទយើងមកលើកនេះបាទមកលេងសៀមរាបអត់ដូចរដងមកទៅប្រាសាទបាទមកទៅញ៉ាំបាយទៅសន្តាគារគេងបាទលើកនេះអត់ទេបាទខ្ញុំជិះឡានស៊ីបមកនេះមានបទពិសោធន៍ថ្មីដែលចង់ចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាបាទជាពិសេសអ្នកភ្នំពេញនឹងតែម្ដងហើយអ្នកដែលនៅបណ្ដាខេត្តផ្សេងដែលទាំងអស់គ្នាប្រហែលជាអត់ដែរបាទអញ្ចឹងខ្ញុំធំបាទបទពិសោធន៍ធំដែលចង់ចែករំលែកទៅដល់អ្នកទាំងអស់គ្នាទី1បាទពេលដែលចាប់ដើមដំបូងបាទឡានស៊ីបនេះបាទចេញមកពីក្នុងភូមិមើលទៅវាត្រជាក់បន្តិចប៉ុន្តែដល់ពេលចេញមកកាត់ផ្លូវធំវាក្តៅបន្តិចបាទប៉ុន្តែតោះគ្នាបទពិសោធន៍ត្រជាក់ក្តៅហ្នឹងណាបាទវាទទួលបទពិសោធន៍ប្លែកមួយបាទ Cambodia Ship គាត់រៀបចំតសែងត្រជាក់បាទតសែងត្រជាក់ហ្នឹងពេលដាក់តសែងត្រជាក់ភ្លាមមានអារម្មណ៍មើលថាបាទថាយើងវាដូចមានកម្លាំងឡើងវិញណាបាទប៉ុន្តែនេះបទពិសោធន៍ឲ្យក្មេងៗមិនដែរជិះទេឡានអត់សិនត្រជាក់បាទអត់ដែរសងហ្មងហើយលើកទី1ដែលកូនខ្ញុំគាត់ជិះអាឡានអត់សិនត្រជាក់នេះដំបូងមើលទៅដូចជានេះមុខរៀងខ្ញៅដែរអញ្ចឹងណាខ្ញុំជឿថាកូនអ្នកទាំងអស់គ្នាក៏ប្រហែលជាអញ្ចឹងដែរបាទយើងធ្លាប់តែនៅភ្នំពេញជិះតែឡានមិនសិនត្រជាក់តែពេលមកជិះឡាន Zip នេះឡានអត់សិនត្រជាក់បាទពួកគាត់មានអារម្មណ៍ថាក្តៅប៉ុន្តែតោះគ្នាមើលណាដំណើរនៅក្នុងការផ្សងព្រេងមើលទៅវាលំបាកហើយខ្ញុំជឿថាក្មេងៗហ្នឹងដឹងពិបាកប៉ុន្តែដល់ពេលគាត់មកដល់ទីនេះមើលថ្ងៃលិចអញ្ចឹងមកមានចកាឈូកបាទហើយនៅទីនោះបាទគឺកន្លែងដែលយើងញ៉ាំអីបាទមានអាហារមានអីចឹងណាអូយទៅសភាពទីនេះគឺនៅភ្នំពេញយើងអត់មានទេនៅទីក្រុងរបស់កម្ពុជាយើងផ្សេងទៀតគឺយើងអត់មានទេបាទអញ្ចឹងចង់តោះនេះថានេះគឺជាបទពិសោធន៍មួយដែលធំមែនតើបាទហើយខ្ញុំស្រឡាញ់ជាងគេគឺមកគឺវាស្រែយើងធ្លាប់ឃើញហើយតោះនេះធ្លាប់ឃើញអស់គ្នាមែនទេប៉ុន្តែយើងជិះឡានបិទទ្វារតោះនេះអត់បានធំក្លិនទេតោះនេះអត់បានប៉ះខ្យល់ដែលចេញមកពីវាស្រែទេបាទហើយមិននឹកស្មានថាស្រែអូតោះនេះមកក្លិនឈ្ងុយក្អូបហ្មងណាហ្នឹងណាបាទអញ្ចឹងមិនថាភ្ញាក់ផ្អើលមួយហើយខ្ញុំជឿថាកូនអ្នកទាំងអស់គ្នាចង់ឃើញកូនខ្មែរចំនួនក្រោយបាទធ្វើម៉េចឲ្យគាត់បានមកប៉ះផ្ទាល់បាទជាមួយនឹងស្រែហើយលេងញ៉ាំតបាយអត់ដែរស្គាល់ស្រែតោះនេះមើលឃើញទេអញ្ចឹងនេះជាបទពិសោធន៍ពិសេសមែនតើដំណើរប្រហែលជាកន្លះថ្ងៃនេះបានបង្រៀនកូនខ្ញុំឲ្យស្គាល់ស្រែអញ្ចឹងឲ្យស្គាល់ហ្នឹងមិនមែនស្គាល់តែឃើញណាគឺកង្ហិតក្លិននឹងចុះប៉ះវាបាទនេះគឺជាបទពិសោធន៍ធំមួយហើយខ្ញុំបានចុះមកតាមភូមិបាទវីដេអូមួយនេះចង់ឲ្យទាំងអស់គ្នាមើលមុខរបរក្នុងភូមិអូយមិនធម្មតាបាទថាស្រុកខ្មែរយើងនេះសម្បូរមុខរបរមែនទែនប៉ុន្តែយើងអត់ទាន់បានអភិវឌ្ឍវាទៅជាចំណូលធំដុំបាទអញ្ចឹងពេលចូលទៅបាទកាឡានអូយទៅគេមានកន្លែងរៀបចំឲ្យភ្ញៀវទេសចរចូលមើលកាឡានបាទរបៀបផលិតកាត់សរសៃអីផ្សេងលាយបាយដំណើបអីផ្សេងហ្នឹងមួយកាឡានហ្មងបាទហើយនៅតាមភូមិតោះគ្នាមើលឃើញចកាឃើញអីផ្សេងហ្នឹងណាបាទនៅសល់មុខរបរបាទកន្លែងត្បាញតោះគ្នាមើលបាទសម្ភារៈបាទប្រើប្រាស់បាទដែលជីដូនបាទលោកយាយមួយរូបបាទដែលគាត់កំពុងតែត្បាញនឹងចូលអាយុ85ឆ្នាំហើយប៉ុន្តែអូយញាប់ជាងអ្នកទាំងអស់គ្នាដើរទៅទៀតបាទមិនធម្មតាអាយុ85ឆ្នាំហើយខ្ញុំសួរគាត់ថាលោកយាយពេលណាបានឈប់ត្បាញគាត់ថាត្បាញរហូតតគាត់អស់កម្លាំងដល់នេះឃើញណាបាទហើយតោះនេះឃើញនោះគឺជាមុខរបរក្នុងភូមិបាទហើយដែលយើងត្រូវតែនាំគ្នារក្សាយើងត្រូវតែនាំគ្នាអភិវឌ្ឍបាទហើយទី3ដែលចាប់អារម្មណ៍បាទគឺ Cambodia Ship នេះតែម្ដងបាទឃើញថានេះគឺជាមុខរបរមួយមានតម្លៃបាទជាមុខរបរដែលធ្វើឲ្យបរទេសមកស្រឡាញ់សៀមរាបបាទតោះនេះឃើញគិតចឹងហើយបាទអញ្ចឹង
nhóm ban một lụa hơi nơi tận nhẹ đồng như thế mình toàn ban màu xa và chân nhẹ để nơi khai sinh sinh tỏ ni ai tẹt tôn màu Cambodia gì bạn